Dạ nữ đi hai ta nữ nắng hai tầm mà tình nông lên cái đi anh ấy ba cái ba tầm bốn giường ngồi từ lên lên này nó dạ ba cái ba tầm bốn đã mất chỗ mất nha. ลายในปีมนไทยฉลางกาบมันจะติดไรนั่งพลองกาบไทยฉลางเปียดติกาตัวเล็กทมลงมาđó nó còn trẻ gặp còn đi người xem thì một càng nó miền mòn phần đây thì lâu vì mình sẽ bầu quay mình đắng mình tự chịu thích chụp tự chịu mà thấy xem ปลายมือจมจะมองติดจมมองเลยมองชุบได้อุ้ยไหนตาบอลอยู่มองโอ้นายแต่มันมองชมเลยนะมองมาเลยมันเคยถ่ายหาไปมันเคยถ่ายหาตัวนี่ชอยนี่มองสักมองมองแล้วทำไมเจอខាងនោះមើលខាងនោះអត់មកនោះសក់តិចពេក
ទឹកហើយសោះប្លង់ខ្ញុំលេងត្រីឆ្លាំងលើកមុនត្រីរកក៏សម្បូរដែរនេះគេហៅគឺថាស្ពានតាម៉ាខ្ញុំហៅទៅអញ្ចឹងអូចង់ដាច់ដៃយកមកនេះទីមកគប់ច្រើនម្ល៉េះមកមិនត្រីទុត្រីអីផានតែនេះទៅជាបើទៅនោះក្តៅទីហាប់ដូចមិនត្រីទុលងគេគេលងគេចឹងអាហ្នឹងគឺពីកលែកអាហ្នឹងនៅទឹកជាងដល់បន្តិចទៀតបានអេមកទឹកជាងទៀតអេមកទឹកជាងទៀតពីច្រើនខំមាត់មាត់ហ្នឹងឯងមាត់មាត់បៀហ្នឹងឯងឃើញកាឌីរត់ឡើងច្បាស់ទឹកថ្លាសបោត្រីអីដល់អញអត់បោរនេះមកហាប់ប្រែនោះហាប面的哦看差不多耶安猫安大一半了ច្រើនតែបងចាប់ហើយហីមិនត្រូវនៅមាត់ដូចស្រះខ្លួនបងចាប់បងអីអស់ហើយបៀនោះ
ត់បូមទេហ្នឹងឬក៏បូមហើយចាប់អត់អស់ចុះចិត្តបន្តនេះអាត្រីកប់លើហ្នឹងកប់លើហ្នឹងមុខហ្នឹងត្រីហ្នឹងយកមកខំមុខហ្នឹងកប់ហ្នឹងហើយនឹងត្រីអត់ច្រើនទេណាមកសម្ញាំរាក់ពេកតែក្តៅនឹងស្មៃច្រើនពេកហ៎បានចេះតែខំខុសនេះត្រូវតែផ្ទុះអឺនេះក៏វល់តាមជាប់អញ្ចឹងបានដាក់តែដាក់តែជាមួយមីលហូនទួយផ្លែហូនវល់ពីរជាន់បានដាក់តែក៏វល់មួយជាន់នេះពេលចុចកាមេរ៉ាអញ្ចឹងអត់ខាំអីចាំមើលតើគឺអត់ចុចកាមេរ៉ាខាំហ្មងអាយ៉ូចុចជាប់អីគេមួយថ្ងៃឯងមិនជាប់ហ่าឡើងមកជាប់ពីក្រុមឆែតอ
thấy ấy với là việc với thầy không ăn mặc xa tiệt លេងទួលព្រៀបខ្ញុំអើយទួលព្រៀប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 ចាំមើលកដីមើលវាខំមើលត្រីអាត្រីមែនត្រីធំណាត្រីទូចទូចមុំមុំវាខំមើលនៅបាក់ហើយញ៉ៃនោះសាទៀតចូលទៅក្នុងមកអីណាមកអូក្នុងអើចូលបាត់ហើយខ្នែអានេះមន្ត្រីអាហ្នឹងបើកឆាក់ក្បាលដំបូងមកចូលដល់ក្នុងមនុស្សនៅលេងក្នុងសិតខ្នាតក្នុងហ្នឹងប៉ិនយើងចាស់ក្នុងឆែបយើងយកត្រីងៀតមកប្រើសិនហើយចាំយើងទៅចូលយកធំធំមកល្ងាចឡើងមកថាធំធំវាឡើងច្រើនអញ្ចឹងយើងយកទៅទូចទៅត្រីងៀតសិនចំយ៉ាយកទៅទូចទៅត្រីងៀតសិនមិនប៉ុណ្ណឹងត្រីងៀតត្រីនេះត្រូវគេត្រីងៀតតាអីកធើងៀបហ្នឹងណាយូរនេះហ่ะមកចាំស្អីណាលេងក្បាច់ក្បោឲ្យទេគប់តកដីតអត់ទៅចេះប៉ុនខ្ញុំប៉ៃត្រីតែតែមិនចេះដូចខ្ញុំហ៎ត្រីមកកណោនេះហ៎នេះនោះលឺអត់លឺខំនោះយកពីភូពីភូក្នុងហ្នឹងអត់លឺអត់
ាអឺស្អីគេចំបើងនៅហ្នឹងពីគីកន្លែងហ្នឹងទៅចំបើងកញ្ញាមកលេងមុនហៅធំធំម៉ងម៉ងជន់ប្រៃផ្សាយណាដាក់ម៉ងហ្នឹងម៉ងស្ទួនណងមណាចៅអើយស្ទួនណងបាន30ឡើយអញអឺអីមិនបានដាក់ស្ទួនងកាត់អញ្ចឹងហ chấp a mồi chấp mồi lồm này sâm bô tới đâu thì tôi ở nông cái đã ไอ้ยักษ์กระดมชัยตึบโอมจับให้ซ่านั่นนี่ចាំអត់ហើយទៅវាផុកលូតอ
mà xa tiết ta ở khám thế đang thấy chỗ khăn ông chọp bạt ấy ghê ឲ្យតោះចូលក្នុងជាប់ហ្មងត្រីអឺអឺអីមកចឹងអេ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 ត្រីឆ្លាងវត្តមកវត្តលោតចូលហើយត្រីអូមកចឹងត្រីដាក់ឡើងណែនេះហ្នឹងអឺតែឡើងណែនហើយអង្សានអើយចុះបើដាក់ឲ្យខាមហើយហ្នឹងត្រីខាមគាត់មួយខុសឲ្យស្ទុះមកខាមទៀតហ្នឹងមិញហ៎មែនទេអង្សានខាមទៀតហ៎មកយកបាននេះនេះមិននៅសុបួលតិចទាញត្រងមកអង្សានទាញត្រងមកកុំទាញចឹងដាក់ដងត្រងណាងទាញចឹងបើថានៅត្រៃចុះដោះបន្តិចនៅតាត្រៃអញអូដល់ហើយចោះកវលមួយមើលជាមួយខ្ញុំទៅយកនុយស្រស់ដាក់នុយស្រស់ឲ្យមើលឌឿឌឿ
សុំបីតាមាត់ក៏មិនហាប់ដែរសង្ស័យមកថ្ងៃហ្នឹងខ្ញុំមកដល់ហេអត់បានចូលសាលាទេអូត្រៃអត់បានចូលសាលាចុយអឺដល់កហើយខំខូចនេះខ្យល់មកតាក់បើហើយចុយទឹកពីត្រឹមនេះទៅជ្រៅអត់បងនេះត្រឹមនេះទៅណានេះមកញោមនេះធម្មណាអើចូលទៅខ្ញុំជ្រៅទេសាមបានអាប់ថៃកំពុងឲ្យរៀបនេះហើយហើយវាត្រូវខាមអីហ្នឹងប៉ាប៉ណ្ណណៃយើដល់ខាងដល់នេះងាយមូអាឡៃមើងត្រេនវត្តអត់វត្តទេណូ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 បងអើយចុយគ្រាន់តែអាឡៃតែមើលគេទុកនុយចោលត្រូវខាមបងដិតគប់ចង់អាយ៉ាក់ឃ្លីអត់ខាមនៅឯណែនឯងមកធឹងលាន់ឡើងផ្អែមមានតែមិញចុះបងដិតគប់ចង់មលៀនម៉ោងហើយដែលញ៉ាំនុយវែងហ្នឹងលើសរាយហ្នឹងវាម៉ាំងឡើងគ្មានដល់ផ្លែទេអ
ៀតអីគុកកាយណាអត់ខំសង្ស័យទៅបាត់ទេត្រីដូចជានៅសង្ស័យទីទៅបាត់ត្រីលេងនួយវែងសរាយវាខ្រែហោនេះស្ដូកធម្មតាមើលឃើញអងហើយធ្វើឲ្យដូចធំណាស់នេះបានផឹក3ខាំ
មកយ៉ាអូនអើយបានថៃពី3ចប់មកហើយដាដល់ណាមិញអត់នោះវឹងដល់ហ្នឹងទៅតផតអញ្ចឹងអត់មានខំសោះហើយតផតនោះមានមនុស្សលេងច្រើនអត់ចាគេទៅមកមើលទៅខំអូអូមានតង់មួយតន់ណាដល់ហើយនេះត្រីគេតែឆ្លងអត់យកឃើញហ្មងចូលតែឆ្លងតិចចាក់ជាមួយសម្រាប់ទៅបាទភូតទេអត់ឃើញទេយីភូតមកនេះវាសម្រាប់ប៉ុណ្្នឹងតាមានប៉ុណ្្នឹងអញ្ចឹងវាចូលក្នុងបេតែឆ្លងអូក្នុងបេក្នុងបេអូចេះលុកលុកក្នុងបេនោះឲ្យតាតែឆ្លងចូលក្នុងបេមិនទៅនេះតែឆ្លងអ្ហ៎ចុះបាក់ចុះយ៉ាប្របាក់ថៃប្របាក់ថៃបានតែឆ្លាំងណាមានអត់ទូចហ្នឹងហ៎ខ្ញុំតែបីខ្ញុំមិនបីខ្ញុំទៅណោមហ៎ណាយបាយហើយចុះយ៉ាលេងអស់មួយទៅដែរអឺបាយអាចទៅក្នុងអាំងសិនទៅដល់ធំៗក្នុងអាំងស្ងាត់អាំងសាច់ឆ្អិនវាតែឆ្លាំងបាក់ថៃបានតែឆ្លាំងណាហើយបានតើតើវាយបណ្ដឹងថានឹងខំប្រះនេះឃើញណាអាខ្នាដងបដកដល់ភឹង4គីឡូអីហ៎ទៅអានោះអែអានេះអាណាមើលទុកលេខបងស្អែកនេះអត់តែធំធំហ្នឹងខ្ញុំនេះនេះនេះណានេះមែននេះមិនធំនេះមែនហ្នឹងហើយថៃណាស់ហ្នឹងវាកាយវិញវាខំតាតឡនតនេះណាអាតឡនតនធំធំហ្នឹងវាវាមកកាយក្រោយជប់ស្ទើស្ទើយកទៅបងយកទៅខ្ញុំគប់មិនចេញដែរលេងនេះហ៎មីមានដាស់ស៊ីអត់មានអត់ហ្នឹងបើអត់ស៊ីបាយទេអឺអឺហ្នឹងអាហ្នឹងអ៊ំបានអ៊ំបានបានដែរបានគេហៅអឺនិយាយទៅដល់ផ្ទះលេខត្មងបានគាត់គេដែរទៅបាយតូចតាមមកទេបាយទេបាយនេះកាលនេះហងសឡូវទៅទៅអានេះទៅទៅយើងនិយាយ
យកមកពីណាឡើយ